ព្រឹកនេះអាត្មានឹងសម្ដែងអំពីបុព្វភាកនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបន្តិចណាពីព្រោះមិនតន់សម្ដែងពីរឿងត្រាស់ដឹងអីឲ្យជ្រៅទេគឺសម្ដែងមុនពេលត្រាស់ដឹងរបស់ពុទ្ធដោយសារយើងអត់តន់ដល់ពេលរៀនបាក់វគ្គយ៉ាងប្រពមុនបាក់វគ្គហ្នឹងសម្ដែងអំពីជីវប្រវត្តិព្រះអង្គមុនត្រាស់ដឹងបន្តិចណាប្រវត្តិរបស់ព្រះអង្គដែលយើងក៏បីចេះដឹងណាស់ដែលយើងជាពុទ្ធបរិស័ទចង់សម្ដែងអំពីសុបិនចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមគ្រប់គ្នាសតើនៅយល់សពតែព្រះសម្មាសម្ពុទ្ធក្រោយពេលដែលបានត្រាស់ដឹងព្រះអង្គឈប់យល់សពហើយទាំងអញ្ចឹងយល់សពចុងក្រោយរបស់ព្រះអង្គគឺយល់សពនៅក្នុងរាត្រីថ្ងៃ14រោចអស់សន្តោស14កើតខែពិសាពីព្រោះព្រះអង្គត្រាស់ដឹងណានៅថ្ងៃបន្ទាប់យសពយលសោងយសពបេះដូងបេះបានទាំងផ្លែយសពឃើញខែខែពេញបរមីយសពអីទេកងទីយសពឃើញស្រីមុននឹងចូលទៅកន្លែងហ្នឹងមកនិយាយធ្លាប់និយាយហើយមិនមែនថាមិនធ្លាប់ទេបានគ្រាន់ថាពធស្ដាប់ញឹកញឹកញយញយទៅយើងបានចេះដឹងច្រើនជាងមុនមូលហេតុដែលនាំឲ្យយសពវាមាន4ណាទី1ហៅថាយសពដោយចិត្តរវើរវាយរវើរវាយអីពីថ្ងៃមកនឹងនឹកឃើញអីយប់នឹងយសពឃើញណាដែលអញ្ចឹងឯងដែលដេកនឹកគេហើយយសពឃើញគេទេហ្នឹងហើយអានឹងគឺថាយសពដោយចិត្តរវើររវើរវាយណាហ្នឹងសបោបាធជនយើងសបោហ្នឹងហើយម្យ៉ាងទៀតនោះគឺយសពដោយយើងអត់ស្រួលខ្លួនក្នុងនៃពធហៅថាដោយប្រមាថកំរើកណាប្រតិហតែយើងដេកកាយដៃចឹងទៅវាស្លាក់ឈាមដល់ស្លាក់ឈាមទៅវាសពឃើញគេចងដៃយើងរឹតដៃយើងគេជន់ដៃយើងខ្មោចជន់យើងអីចឹងទៅអានឹងដោយសារអីដោយសារចរន្តឈាមនឹងវាដើរអត់ស្រួលណាអាហ្នឹងក៏សបោដែរវត្ថុជនយើងហ្នឹងសបោ
នាំឲ្យយកសពដែរហើយមួយទៀតយកសពនឹងដោយទេវតានិមិត្តអមនុស្សនិមិត្តណាហើយទេវតានិមិត្តឬក៏អមនុស្សនិមិត្តនឹងវាមាន2យ៉ាងបើទេវតាចិត្តអាក្រក់បើយកសពកុហកយើងធ្លាប់បើយកសពកុហកណាកុហកឲ្យទៅយកកំណប់អីចឹងទៅប៉ុន្តែដល់ទៅយកទៅវាធ្វើនេះធ្វើនោះឲ្យឈឺស្លាប់ទៅក៏មាននឹងទេវតាអាក្រក់មានទេវតាអាក្រក់ដែរណាកុំឲ្យតែឮថាទេវតាហ្នឹងសិតតែល្អទេវតាខូចចន្ទឹកហ្នឹងអាទេវតាបាក់ពួកមាននៅដល់រាល់ថ្ងៃហ្នឹងហើយបើទេវតាចិត្តល្អប្រាប់អីប្រាប់ត្រង់ប្រាប់ដូចជាញាតិជាមិត្តអីយើងចឹងទៅស្លាប់ទៅទៅកើតជារុក្ខទេវតាឬក៏អាកាសទេវតាអណិតកូនចៅចឹងទៅបើយល់សពឲ្យចាក់កតុយលេខត្រូវមែនណាណាដូចញោមប្រុសអាត្មាគេធ្លាប់ឲ្យចាក់កតុយលេខតានឹងប្រាប់គាត់ក្រឹងតែថ្ងៃមួយថ្ងៃពីរថ្ងៃប្រាប់ពីរបីដងអីគាត់មិនជឿអត់ជឿអីគាត់ក៏មិនដែរចាក់កតុយលេខហ្នឹងវាចាក់អាម៉េចអាណាក្បាលអាណាកតុយគាត់វាមិនដឹងហើយគាត់ក៏ពងមកប្របាក់ចិត្តកូនឈឺកាលនោះឯងចិត្តធីបងអូនអាត្មាណាវាឈឺណាកាលនោះនៅកុមារីឥឡូវកន្លែងជាក្រមុំហើយណាមិនផ្សាយយហោទេណាគាត់ពងដើរប្របាក់គាត់ជួតក្បាលតិចដើរស្រាប់តែខ្យល់មកបក់ដូចមនុស្សផាត់ចេញពីក្បាលគាត់ចឹងគាត់អោនរើកសែងក្លែកមើលឃើញកន្លែងចាក់ឆ្នោតហើយទុំគេប្រាប់អាលីវនោះណាមានតាតកសមកប្រាប់ថាចាក់ទៅចាក់ដល់គាត់ចាក់ហើយទៅដេកថ្ងៃបន្តិចក៏លីវមកប្រាប់ទៀតទៅចុះចំឲ្យមិនកុំចាក់ច្រើនបន្តិចហ្នឹងហើយប៉ិនគាត់អត់ទៅចាក់ទៀតទេហ្នឹងហើយអីគាត់ក៏មិនដឹងថាទៅបើកលុយមិនខ្មិចបើឈ្នះប៉ិនដល់ពេលហ្នឹងគាត់ទៅបើកប្រាប់ម៉ូតូដុបថាបើត្រូវមែនចាំពូឲ្យខ្លះទៅដល់បើត្រូវមែនត្រូវបានជាង10000គាត់ចាក់បន្តិចណាទៅដេកមកទៀតថាចាក់ទៅលេខហ្នឹងចេញទៀតគេឲ្យចាក់ទៀតបើឆក់គាត់ឈប់ចាក់ទៅដល់ស្អែកចេញអាហ្នឹងទៀតមែនហ្នឹងអាហ្នឹងគឺអាចថាអមនុស្សល្អឃើញញោមផោះបាក់ចិត្តគេមកប្រាប់ប៉ុន្តែវិញកុំបន់ឲ្យទេវតាប្រាប់នឹងពួកទេវតាល្អនោះវាចូលចិត្តប្រាប់តែណាដែលមិនចង់លោភលន់ទេអញ្ចឹងណាតែលោភលន់លែងប្រាប់ហ្នឹងពីដើមអញ្ចឹងបានជាអ្នករៀនមន្តអាគមអីប៉កែដោយសារមនុស្សពីដើមស្មោះត្រង់មិនលោភលន់អញ្ចឹងអាមនុស្សនោះចិត្តទៅជួយឲ្យប៉កែទៅឯតើកើតការលោភលន់ស្ថាបអញ្ចឹងឯងដែលលើចឹងឯងហ្នឹងហើយដែលធ្វើឲ្យមនុស្សធម្មតាឲ្យទៅជាប៉កែនិយាយឲ្យជាតត្រូវហ្នឹង
គឺនៅនឹងជាមនុស្សមិនលោភលន់ត្រង់ដល់ត្រង់ទៅគេជួយឲ្យដឹងគេជួយឲ្យប្រកែអញ្ចឹងទៅណាដូចគ្រូពីដើមពីដើមប្រកែមែនបាក់ឆ្អឹងអីតឆ្អឹងអីគឺថាប្រកែមើលជំងឺឈួតជំងឺអីហ្នឹងអាចមើលជាដោយសារគ្រូហ្នឹងវាទល់ទៅថាទីមួយមិនកំណត់ថ្លៃមិនត្រូវដាក់ថ្លៃប៉ុណ្ណេះប៉ុណ្ណោះគេឲ្យប្រមាណក៏ប៉ុណ្ណឹងទៅបើគេមិនឲ្យក៏ហីទៅអត់ខឹងអញ្ចឹងទៅកាន់អញ្ចឹងបានបានអមនុស្សដែលល្អល្អហ្នឹងជួយណាជួយឲ្យគាត់ប្រកែរឿងហ្នឹងវាអញ្ចឹងតែណាហើយឥឡូវនេះវាអត់អញ្ចឹងទេវាច្រើនតែដាក់កំណត់ថ្លៃមួយយកប្រមាណមួយយកប្រមាណអញ្ចឹងដែរទៅណាតែអញ្ចឹងទៅទេវតាវាមានបានចាយអីវាហ្នឹងណាអញ្ចឹងវាមិនសូវកាន់ទេមិនសូវឲ្យខ្លាំងឲ្យប្រកែទៀតទេភាពខ្លាំងប្រកែនឹងវាមានអញ្ចឹងតែមានមិនថាអត់ទេមិនថាបដិសេធទេប៉ិនក្រាន់ថាវាបានតែដោះស្រាយបញ្ហាលមុំលមុំអញ្ចឹងទៅកុំឲ្យភ័យកុំឲ្យបារម្ភតិចតួចតែថាមូលហេតុនៃបញ្ហាពិតប្រាកដនោះទេវតាខ្លួនឯងក៏ដោះស្រាយមិនរួចដែរទេវតានឹងក៏អន់ចិត្តដែរបន់ខ្លួនឯងវាតិចជាងគេអត់ហ៊ានទៅជួបគេខ្មាស់គេទេវតាខ្មាស់គេមកកកោណាបើថាភូមិទេវតាមិនដែរហ៊ានទៅជួបប្រអិនទេខ្មាស់ព្រោះប្រអិនទេវតានៅឋានតាបតឹងគេមានពលឺដូចម៉ាំងសុងអញ្ចឹងណាដូចជាគៀងម៉ាំងសុងឯងទៅដូចកូន7 8ទូអញ្ចឹងទៅដល់អត់ហ៊ានចេញមុខឲ្យខ្មាស់គេឯងនឹងវាបន់តិចអញ្ចឹងអញ្ចឹងទេវតាខ្លះនឹងពិបាកចិត្តដេកមិនលក់ណាប៉ុន្តែគ្រាន់តែថាខ្លះក៏ចិត្តល្អចេះជួយមនុស្សអីចឹងក៏មានមិនជាអត់ទេប៉ុន្តែថាតើតែមនុស្សនឹងមានចិត្តល្អណាមិនលោភលន់ដូចជានៅក្នុងអាណានិយៈសោតព្រះអង្គមានធម៌សម្រាប់សោតប្តឹងស្ដេចទេវតាដូចជាភិក្ខុសង្ឃទៅធ្វើសមណធម៌ក្នុងព្រៃអីចឹងអមនុស្សយៈបិសាចអីចេះតែធ្វើបាបលោកនឹងអាអញ្ចឹងទៅស្ដេចចាតមហារាជការទាំង4គឺស្ដេចកវេរៈវិរុលហកៈវិរូបកៈកវេរៈអីហ្នឹងទាំង4ហ្នឹងដែលអ្នកគ្រប់គ្រងនៅក្នុងឋានចាតមហារាជការទាំង4ទិសហ្នឹងមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធណាគឺថាក្រែងលោមានអមនុស្សខូចខូចទេវតាខូចខូចហ្នឹងមកធ្វើបាបលោកអញ្ចឹងពេលដែលលោកទៅសិទ្ធធ្វើសមណធម៌កន្លែងណាសូមឲ្យលោកនឹងស្មាតជាធัวនឹងធัวនឹងគឺជាធัวប្តឹងស្ដេចទេវតាណាកាលណាសូទៅលើតាមអាកាសទេវតាលើតាមភូមិទេវតាតតគ្នាទៅដល់ស្ដេចចាតមហារាជការស្ដេចចាតមហារាជការចាត់សេនាទេវតាមកការពារប៉ុន្តែក្នុងអត្តកថាលោកបញ្ជាក់ថាសោតធัวនឹងមានប្រសិទ្ធភាពទៅបានទល់តែអ្នកនឹងសោតមិនដើម្បីលៀបសការៈណាដើម្បីគ្រាន់តែសេចក្តីសុខតខ្លួនក្នុងការប្រព្រឹត្តល្អអានឹងប្រសិទ្ធភាពតែបើថាយោតរោស៊ីអញ្ចេះអញ្ចោះអត់ប្រសិទ្ធភាពឯងនឹងអត្តកថាប្រាប់ចឹងហ្មងទៅណាដូចជីតាអាត្មាចឹងគាត់ធ្វើសមណៈធัวទៅគាត់ប្រកែមើលធ្លុះមើលធ្លុះឃើញខ្មោចឃើញព្រៃបិសាចញាតញោមស្លៀកពាក់គាត់មើលធ្លុះដល់ខាងក្នុងនឹងដូចអត់ស្លៀកចឹងគម្របអប៉ោងដែលគេចាក់គាត់មើលទៅអត់ឃើញសបកទេមើលទៅដល់ក្របអប៉ោងខាងក្នុងគាត់ធ្វើសមណធัวនឹងអា
ប៉ុន្តែមានតំណមដើរដាច់សង្វែងអីចឹងទៅអត់លុយចាយបើឃើញគេលេងលបែងលេងអប៉ោងឲ្យទៅចាក់បានណាទៅចាក់នឹងផ្ទះថាមាន100ចាក់100នឹងទៅហើយបើបានមកចាក់200បាន200ឈ្នះមិនបាន400តែបាន400ចាក់400ឈ្នះមកវិញបាននឹង400បាន800ប៉ុណ្ណឹងឈប់ឲ្យចាក់តែចាក់ទៅទៀតលែងប៉ាកែហ្នឹងអាហ្នឹងមកពីអីថាមកពីទេវតាហ្នឹងគេជួយឲ្យប៉ាកែគេជួយឲ្យត្រឹមទៅរស់ហេណាគេជួយឲ្យត្រឹមទៅរស់ទេគេអត់ឲ្យយើងលមោបលោបលន់ទេយល់ទេហ្នឹងអានឹងបែកបន្តិចចឹងទៅគំថាសានសជានឹងជាថាបដិសេធធម្មបដិសេធទេមានប៉ុន្តែទេវតាល្អនឹងគេជួយតែមនុស្សល្អទេណាតែលោភលន់ខ្លាំងអានឹងទៅខាងទេវតាអាក្រក់ដូចជាពួកធ្មប់ពួកស្អីស្អីអានឹងគាត់វាជួយចង់អីអាក្រក់អីអាក្រក់ទៅប៉ុន្តែវាអាក្រក់អាក្រក់អាក្រីបកាច់ម្ដងម្ដងឲ្យស៊ីចានឲ្យស៊ីបំបែកដបឲ្យស៊ីអីអីចឹងទៅពូវាឫកអាក្រក់អញ្ចឹងវាទៅនៅជាមួយមនុស្សអាក្រក់យល់ទេចុងអត់យល់លបតទេធោតទេរឿងធ្មប់ហ្នឹងណានិយាយរឿងយសពទេហើយយសពមួយយ៉ាងទៀតយសពពិតមែនតើនោះហៅថាកម្មនិមិត្តកម្មនិមិត្តឬក៏បបពៈនេះនិមិត្តគឺថាបនបាបនឹងដើរតួជាអ្នកឲ្យយើងឃើញតែម្ដងណាក្នុងយសពនឹងគឺថាបើត្រូវសម្រេចបានអ្វីដែលល្អបននឹងដើរតួឲ្យយើងឃើញណាឲ្យយើងឃើញហើយបើត្រូវជួបអ្វីដែលអាក្រក់បាបក៏ចេញខ្លួនមកនេះនិមិត្តអានឹងពិតណាជាសពៀបនឹងពិតហើយជាពិសេសដូចពេតចិត្តស្លាប់អីហ្នឹងក៏ជានិមិត្តដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សុបិនចុងក្រោយហ្នឹងគឺដោយសុបិនទី4នេះមិនមែនគ្រាន់តែមិនស្រួលខ្លួនក៏យសពទៅឬក៏រវើរវាយហើយក៏យសពទៅឬក៏ទេវតាមកបញ្ចូលនិមិត្តហ្នឹងឲ្យព្រះអង្គទេគឺបុណ្យរបស់ព្រះអង្គ4អសង្ខ័យមួយសែនកាប់មកដែលខំសន្សំមកហ្នឹងមករួបរួមគ្នាឲ្យព្រះអង្គយសពឃើញយសពឃើញមាន5ចំណុចនៅផ្នែកផ្លាប់ទេនៅក្រសួងហ្នឹងប៉ិននិយាយនេះទៀតទៅណោះហើយលោកគ្មានទូមើលសុបិនទី1គឺទ្រង់សុបិនឃើញថាព្រះអង្គទ្រង់ផ្ទំនៅលើផែនដីហើយព្រះអង្គឃើញមាឌរបស់ព្រះអង្គហ្នឹងប៉ុនផែនដីទាំងមូលណាផែនដីទាំងមូលហ្នឹងដូចតែមួយគ្រែសម្រាប់ព្រះអង្គចឹងហើយព្រះអង្គទ្រង់ផ្ទំផ្ងារហើយដាក់បស័យស័កទៅទិសខាងជើងណាហើយយកភ្នំព្រះសម័យហ្នឹងអោះភ្នំហេមពៀនហេមពៀនដែលខ្ពស់ទៅលើសតកោនោះខ្ពស់ហាក់ភ្នំនឹងខ្ពស់ស្ដាច់ភ្នំហេមពៀនស្រុកក្នុងពិភពលោកនោះគឺថាភ្នំនោះធំជាងគេណាហើយការដែលអាត្មាទៅនឹងឡើងនៃវោទឹកពីដីទៅដល់ក្នុងលឹងប្រមាណគីឡូហើយ
មិនតាន់ផុតទេនៅមានភ្នំទៅលើទៀតបិណ្ឌទៅដល់កន្លែងដែលទៅដល់ហ្នឹងសិតទៅទៅកោហើយស្មាទៅហ្នឹងជិះឡានឡើងរហូតតាំងមើលគិតទៅតាំងពីថ្ងៃត្រង់រហូតដល់ម៉ោង11 12យប់បានទៅដល់កន្លែងសម្រាប់ហ្នឹងឡើងរហូតឡានឡើងតាមក្បែរជ្រោះហ្នឹងទៅរហូតហ្នឹងហើយអត់តាន់ផុតភ្នំហ្នឹងទេភ្នំហ្នឹងនៅខ្ពស់ទៅទៀតនៅឃើញកពូភ្នំសស្ងាច់សិតទៅកោហ្នឹងទៅទៀតហ្នឹងហើយព្រះអង្គយកភ្នំហ្នឹងធ្វើជាខ្នើយខ្នើយរួមប្រសិរសារបស់ព្រះអង្គហើយផ្ទុំហ្នឹងព្រះអង្គបើកបណ្ឌិតមើលទៅលើហើយឃើញធ្លុះទៅលើហ្នឹងគ្រប់ឋានទាំងអស់រហូតដល់ផុតឋានព្រំទៅទៀតយើងក្រានពេលនេះទៅកំពង់ធំមើលមិនឃើញផងណាប៉ុន្តែយសពនេះគឺថាព្រះអង្គឃើញផុតឋានទេវតារហូតដល់ផុតឋានព្រំទៅទៀតភវគៈព្រំគឺព្រំដែលខ្ពស់បំផុតនឹងផុតទៅលើទៀតណាសុបិនដ៏អស្ចារ្យអញ្ចឹងឯងបានហៅថាមហាសុបិនមានន័យថាសបិនដ៏អស្ចារ្យដែលសុបិនឃើញអញ្ចឹងឯងដែលហ្នឹងហើយម្យ៉ាងទៀតព្រះអង្គទ្រង់ឃើញថាព្រះអង្គសណ្ដោកប្រហោះទាំងពីរហ្នឹងខាងបោះខាងឆ្វេងចុះទៅក្នុងមហាសមុទ្រទិសខាងកើតប្រហោះខាងស្ដាំចុះទៅក្នុងមហាសមុទ្រទិសខាងលិចហើយប្របាទទាំងគូចុះទៅក្នុងមហាសមុទ្រទិសខាងត្បូងនឹងអញ្ចឹងនឹងមហាសបិនទី1មានច្រើនចំណុចច្រើនចំណុចហើយសមហាសបិនទី2ព្រះអង្គទ្រង់ឃើញថាសបិនហ្នឹងគឺថាយសពទេអត់ដឹងមហាសបិនហ្នឹងស្អីយសពអីសបិនដូចគ្នាទេហ្នឹងហើយយសពឃើញសពឃើញទី2ព្រះអង្គទ្រង់ឃើញពេលដែលព្រះអង្គផ្ទំហ្នឹងស្រាប់តែស្មៅចិញ្ចៀននេះដោះចេញពីរន្ធចិត្តព្រះអង្គនេះលូនចេញអញ្ចឹងលើទៅក្នុងអាកាសលងលិចទៅក្នុងអាកាសទៅណាយើងបើយសពឃើញអញ្ចឹងពិតជាក្រោកឡើងរកគ្រូស្រោចទឹកអាពួកលេងលូនចេញពីពោះចេះដឹងស្អីអីមហាសបិនទី3ព្រះអង្គទ្រង់ឃើញថាមានដង្កូវច្រើនលើផែនដីនឹងមកគ្រប់ទិសដង្កូវនឹងខ្លួនសក្បាលខ្មៅលូនមករកព្រះអង្គពេលព្រះអង្គគង់ទៀគង់លើថ្មអញ្ចឹងឲ្យសំយងជើងចុះណាសំយងប្របាទចុះអញ្ចឹងប្របាទព្រះអង្គនៅលើផែនដីអញ្ចឹងដង្កូវនឹងនាំគ្នាលូនមកវាមកមកដល់ប្របាទព្រះអង្គនៅលើឡើងលើស្មងព្រះអង្គនឹងត្រឹមស្មងហ្នឹងឯងណាត្រឹមខ្នងជើងណាណាត្រឹមផ្នែកជើងហ្នឹងអត់ឡើងមកលើទៀតទេឡើងត្រឹមហ្នឹងមកឲ្យកក់កុញពេញហ្នឹងហើយយើងយសពឃើញអញ្ចឹងម៉េចណាកាត់លេខឆ្នោតរបស់កាត់លេខឆ្នោតទេរកគ្រូស្រោចទឹកដោះគ្រូហែណាគ្មានអីទេតែប៉ុណ្្នឹងឯងញាតញោមនោះគ្មានទៅស្អីជាងហ្នឹងណាគ្មានអីជាងបើកាត់គ្រោះគឺចាក់លេខឆ្នោតតែប៉ុណ្្នឹងឯងគ្មានអីមានអីលើសហ្នឹងទេអញ្ចឹងឯងបានព្រមត្រាំព្រមត្រាំងអីគេសោះនោះហ្នឹងឯងហើយសបិនទី3ហ្នឹងទី4
ទី4ព្រះអង្គឃើញបក្សាបក្សីមកពីទិសទាំង4នៃពួកផ្សេងផ្សេងគ្នាប៉ុន្តែពេលដែលហើរមកជុំវិញព្រះអង្គមកស្រាប់តែក្លាយជាពណ៌សទាំងអស់ណ៎នឹងមហាសបិនទី4ហើយមហាសបិនទី5ព្រះអង្គទ្រង់ឃើញថាព្រះអង្គនិមន្តចង្ក្រមចង្ក្រមមានន័យថាដើរទៅដើរមកលើភ្នំប៉ុន្តែភ្នំនោះពេញសិតតែល្មួតនិយាយឲ្យងាយស្ដាប់ថាសិតតែអាចនឹងសិតតែល្មួតប៉ុន្តែអញ្ចេះល្មួតនឹងវាអត់ជាប់ប្របាទព្រះអង្គចន់ប៉ាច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 ់លើនឹងប៉ុន្តែអត់មានជាប់អីបន្តិចទេណាដែលអស្ចារ្យចាត់ថាជាអស្ចារ្យចាំទេមានមែនមាន5ធ្លាប់លឺហើយណាហ្នឹងហើយលោកក៏ធ្លាប់ទេសនាធ្លាប់អីអស់ហើយបិណ្ឌក្រាន់ថាលើកមកទៀតមកពូធัวធัวណាក៏ដដែលដែរតែគ្មានធัวថ្មីទេធัวប្រពុតនឹងសើធัวដដែលដល់ទាំងអស់បិណ្ឌក្រាន់ថាយើងមិនដែលលឺជាងថាថ្មីបើធ្លាប់លឺហើយក៏ថាហ្នឹងធัวចាស់ប៉ុន្តែពិតធัวណាដែលថ្មី2500ឆ្នាំជាងហើយមែនទេអត់មានធัวថ្មីទេធัวប្រពុតអត់មានធัวថ្មីទេនឹងក្រាន់ថាកលៃណាយើងមិនដែលស្ដាប់អីដូចមិនដែលលឺអានឹងមិនដែលលឺមិនធัวថ្មីទេនឹងបានអ្នកខ្លះថាធัวថ្មីធัวសម័យមកពីគាត់អត់ដែលលឺគាត់អត់ដែលលឺគាត់ថាធัวថ្មីដល់គាត់លឺញឹកញឹកញាប់ញាប់គាត់ថាមានតាំងពីបុរាណឬតាំងខ្ញុំនៅពីក្មេងមកហ៎ដែលលឺណាថាអញ្ចឹងអានឹងតាមពិតមិនមែនធัวថ្មីធัวចាស់ទេថាធัวនឹងមានតាំងពីសម័យព្រះអង្គប៉ុន្តែថាធัวខ្លះយើងធ្លាប់លឺធัวខ្លះយើងមិនធ្លាប់ឬតែប៉ុណ្ណោះហ្នឹងហើយដូចដីអញ្ចឹងគេហ្នឹងទៅចាប់ដីថ្មីមានដីណាថ្មីដីនឹងវាមានតាំងពីយើងមិនតន់កើតឯណោះគ្មានដីថ្មីដីចាស់ទេគាត់ថាដីណាយើងធ្លាប់នៅយើងថាដីចាស់ដីណាយើងមិនធ្លាប់ដែរនៅយើងថាដីថ្មីសួរប្រវត្តិចដូនចតាយើងមកដីហ្នឹងចាស់យូរហើយយល់ទេយល់ទេហ្នឹងហើយយល់ដីថ្មីដីចាស់ដែរបើយល់ដីថ្មីដីចាស់ធัวថ្មីធัวចាស់ដូចគ្នាអញ្ចឹងហ្នឹងហើយអត់មានធัวថ្មីអត់មានធัวចាស់អត់មានដីថ្មីអត់មានដីចាស់ទេដីមានយូរណាស់ហើយហ្នឹងហើយទឹកក៏អញ្ចឹងដែរអត់មានទឹកថ្មីអត់មានទឹកចាស់ទេគាត់ថាទឹកហ្នឹងយើងដងមកដាក់ពីងយូរយើងថាទឹកចាស់អាណាដងមកថ្មីយើងថាទឹកថ្មីប៉ុន្តែទឹកហ្នឹងកើតយូរហើយមែនមែនហ្នឹងហើយឥឡូវត្រឡប់ទៅដើមវិញពេលដែលព្រះអង្គសុបិនឃើញសពគ្រប់អញ្ចឹងទៅព្រះអង្គតើនឡើងព្រះអង្គទ្រង់គង់ដោយស្ងប់ស្ងៀមហើយចាំទាំងអស់អត់មានភ្លេចប្រពន្ធក្បាលចៃហើយព្រះអង្គព្យាករដោយខ្លួនឯងព្យាករដោយខ្លួនឯងព្រះអង្គអត់មានទៅរកគ្រូទាយណាខ្ញុំយសពចេះបានត្រាស់អត់ញាតិញោមរាល់ថ្ងៃធ្វើធัวអញ្ចឹងដល់ឃើញអីមិនខ្ញុំឃើញអញ្ចឹងខ្ញុំបានធัวដល់ណាហើយមានញាតិញោមមួយគាត់ទេសួរថ្មខ្ញុំកណ្ដាលអង្គុយធัวទៅស្រាប់ឃើញភ្លើងហើយខ្ញុំកណ្ដាលនឹងដល់ណាហើយហ្នឹងហើយគាត់អ្នកធ្វើមកសួរថ្មអត់ធ្វើហ្នឹងអានេះដូចថាមនុស្សនឹងចេញឡានទៅដល់ចេះតែបើកទៅបើកទៅទេមកសួរថាកន្លែងហ្នឹងគេហៅកន្លែងអីតាមពិតអ្នកទៅនឹងតែឃើញថាកន្លែងហ្នឹងវាស្អីអ្នកនៅនេះវាមិនដឹងទេព្រោះវាអត់ទៅហ្នឹងទៅសួរអ្នកអត់ទៅអញ្ចឹងបានព្រះអង្គអត់មានទៅសួរអ្នកអត់យសពទេព្រះអង្គយសពខ្លួនឯងព្រះអង្គព្យាករដោយខ្លួនឯង
ហ្នឹងប៉ុន្តែដោយបារមីរបស់ព្រះអង្គផងទេបើថាអត់មានបុណ្យបារមីមកពិតជាទៅរកគេដូចតែគ្នាហ្នឹងណាអញ្ចឹងសបិនទី1យើងគិតមើលពាក្យទាំងអស់ហ្នឹងដែលព្រះអង្គអាចព្យាករកើតសូម្បីតែព្រះអង្គមិនតាន់បានត្រាស់ដឹងយើងគិតមែនណាពាក្យទាំងអស់ហ្នឹងព្រះអង្គព្យាករទី1ដែលព្រះអង្គសបិនឃើញថាព្រះអង្គទ្រង់ផ្ទុំលើផែនដីអញ្ចឹងផែនដីទាំងមូលនេះព្រះអង្គព្យាករខ្លួនឯងថាតើយើងនឹងបាននៅអនុត្តរសម្មាសម្ពោធិញ្ញាណមិនខានអញ្ចឹងពាក្យអនុត្តរសម្មាសម្ពោធិញ្ញាណណាមិនដែលនរណាប្រាប់ព្រះអង្គទេអញ្ចឹងពាក្យហ្នឹងព្រះអង្គអត់តាន់បានទេញាណហ្នឹងពេលហ្នឹងអត់តាន់បានប៉ុន្តែបុណ្យរបស់ព្រះអង្គហ្នឹងអាចបញ្ចេះឲ្យព្រះអង្គនឹកឃើញពាក្យហ្នឹងណាឲ្យព្រះអង្គនឹកឃើញតែពាក្យថាអនុត្តរសម្មាសម្ពោធិញ្ញាណហ្នឹងគឺជាញាណគឺជាបញ្ញាដែលមិនមានបញ្ញានរណាស្មើដូចតថាគតនឹងបាននៅអាបញ្ញានោះយើងនឹងបាននៅបញ្ញាហ្នឹងដោយពិតប្រាកដហ្នឹងហើយអញ្ចឹងពាក្យហ្នឹងមិនដែលនរណាបរៀនព្រះអង្គទេប៉ុន្តែពេលដែលព្រះអង្គថាពាក្យហ្នឹងព្រះអង្គអត់បានទេញាណហ្នឹងអត់បានទេតែព្រះអង្គអាចស្គាល់មុនអាចដឹងមុនថាព្រះអង្គពិតជាបាននៅរបស់ហ្នឹងអស្ចារ្យទេអស្ចារ្យហ្នឹងហើយអម្យ៉ាងទៀតព្រះអង្គទ្រង់ផ្ទុំកើយណែផ្ទុំមកកន្លែងហ្នឹងឯងគឺកើយនៅភ្នំព្រះអមែនណាហេមពៀនភ្នំហេមពៀនភ្នំហេមពៀននេះជាខ្នើយរោងនៅព្រះសិរសារបស់ព្រះអង្គព្រះអង្គទ្រង់ព្យាករដោយខ្លួនព្រះអង្គថាយើងនឹងបាននៅសัพពញ្ញត្តញ្ញាណគឺថាជាញាណដែលដឹងគ្រប់កលៀតកលោះកោះគៀនណាគឺថាដឹងទាំងអស់អត់មានអ្វីដែលថាមិនដឹងទេសัพពៈហ្នឹងគឺថាទាំងអស់ទាំងមូលទាំងស្រុងញាណគឺបញ្ញាញាណដែលដឹងនៅរឿងសពគ្រប់ចឹងពាក្យសัพពញ្ញត្តញ្ញាណហ្នឹងក៏ទៅតែកើតពេលហ្នឹងតែសัพពញ្ញត្តញ្ញាណពិតប្រាកដអត់តន់កើតទេតែព្រះអង្គដឹងមុនណាឃើញដឹងមុនហ្នឹងហើយអញ្ចឹងព្រះអង្គគឺជាកំពូលគ្រូទាយលើនានាទាំងអស់ក្នុងពិភពលោកនេះអញ្ញាកោដញ្ញៈក៏មិនបានប្រហែលព្រះអង្គដែរអញ្ញាកោដញ្ញៈទាយឲ្យព្រះអង្គព្រាម7នាក់8នាក់7 8ហ្នឹងហើយ8នាក់លើកមរៀម2មែនទេអញ្ចឹងគ្រូទាយវាមានយូរហើយមិនទៅមានឥឡូវទេមានក៏មានទៅប៉ុន្តែទីបំផុតព្រាមកំពូលលើគេទាំង8អ្នកទាយហើយអត់ទុកចិត្តខ្លួនឯងទេហ្នឹងហ่ะអញ្ចឹងព្រាមល្បីក្នុងសម័យនោះយើងគិតថាសម័យបុរាណមិនធម្មតាទេគឺប្រកែកណាទាយឲ្យព្រះអង្គថាមួយបើព្រះអង្គនៅជាស្ដេចនឹងបានជាស្ដេចចាក់ចេញបួសនឹងបានជាព្រះសម្មាសម្ពុទ្ធចំណែកអញ្ញាកោដញ្ញៈលើកតែមួយទេថាព្រះអង្គមិននៅជាស្ដេចទេគឺពិតជាចេញបុះហើយពុតជាបានត្រាស់ទីបំផុតអញ្ញាកោដញ្ញៈខ្លួនឯងអត់ទុកចិត្តព្រះអង្គទៀតគេឃើញរត់ចោលព្រះអង្គឯងក្បួនចេញឲ្យច្បាស់ចែនឹងខ្មោចប្រាប់ឲ្យច្បាស់ចែថាព្រះអង្គពុតជាបានត្រាស់ប៉ុន្តែទីបំផុតខ្លួនឯងមានទុកចិត្តណាស់គ្រូកំពូលលេខ1ក្នុងលោកនេះគឺអញ្ញាកោដញ្ញៈមុនដំបូងឃើញទេដល់តែពេលទៅនៅមួយព្រះអង្គយូរទៅវាងាយបានត្រាស់យូរទៅងាយបានប្រាស់ឃើញព្រះអង្គសោយយ៉ាងហ្នឹងវិញរត់ចោលព្រះអង្គសួរថាគ្រូដែលប៉ាកែនឹងទុកចិត្តខ្លួនឯងទេ
អត់ទេបើអញ្ញាកោនតែញាក់ជឿក្បួនខ្លួនឯងមិនមិនរត់ចោលព្រះអង្គទេប្រាប់អស់ហើយទៅគ្រូបកាយក៏មិនជឿដែរទីបំផុតក៏មិនជឿក្បួនខ្លួនឯងដែរហ្នឹងឯងនឹកឃើញថាព្រះអង្គមិនបានត្រាស់ប៉ុន្តែទីបានតែសមោលអញ្ចឹងទេតែដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គជាកោអត់មានក្បួនអត់មានអីទាំងអស់គឺប៉ុណ្្នឹងដែលព្រះអង្គបានសន្សំនឹងធ្វើឲ្យព្រះអង្គមានបញ្ញាទៅបញ្ញត្តិឈ្មោះញាណដែលមិនតាន់កើតឡើងនោះបានឃើញទេអស្ចារ្យនឹងវាមិនមែនអស្ចារ្យពេលដែលត្រាស់ដឹងហើយឥឡូវអាត្មាចង់និយាយពីភាពអស្ចារ្យរបស់ព្រះអង្គហ្នឹងមុនត្រាស់ដឹងព្រះអង្គអាចស្គាល់ថាតើធម៌អីដែលព្រះអង្គត្រូវមានញាណអីដែលព្រះអង្គត្រូវបានឃើញទេសัพពញ្ញត្តិញាណខ្នើយហ្នឹងគឺតំណាងសัพពញ្ញត្តិញាណគឺថាជាខ្នើយដែលទ្រព្រះអង្គគឺគឺសពញ្ញត្តិញាណនេះឯងហើយម្យ៉ាងទៀតក្នុងការដែលផ្ទុំហ្នឹងព្រះអង្គទ្រង់បើកបណេតបើកបណេតព្រះអង្គថាយើងនឹងបាននៅចក្ខុដូចជាទឹកគឺថាចង់មើលទៅគ្រប់ទីកន្លែងទីបាត់បាំងណាទាំងអស់យើងនឹងឃើញគ្រប់ទីកន្លែងណានឹងមានចក្ខុកន្លងបងចក្ខុធម្មម្ដាគឺថាល្អជាងចក្ខុទឹករបស់ទេវតាទៀតហ្នឹងតំណាងទឹកបច្ចៈខអាហ្នឹងតែទងបើកបណេតណាហើយការសម្លឹងទៅខ្ពស់ភ្លឺរហូតដល់ភវគ្គព្រំព្រំដែលខ្ពស់បំផុតព្រះអង្គទ្រង់ជាកោដោយខ្លួនព្រះអង្គថាយើងនឹងបាននៅអនាវរណញ្ញានអនាវរណញ្ញានមានន័យថាជាញានដែលគ្មានអ្វីរាំងស្ទះរាំងស្ទះដោយអកុសលផ្សេងផ្សេងអត់មានដោយមោហៈអវិជ្ជាក៏មិនមានដោយអ្នកណាមកបំផន់មតិព្រះអង្គក៏មិនបានណាចង់អ្នកណាមកបំភ្លេចមកបំភ្លៃមកនិយាយយ៉ាងម៉េចក៏គ្មានអ្នកណារៀបរៀងប្រញ្ញារបស់ព្រះអង្គមិនឲ្យដឹកការពិតបានប៉ុន្តែពេលនោះព្រះអង្គអត់ទាន់បានទេតែព្រះអង្គព្យាករពាក្យតែព្យាករគឺទាយនឹងឯងហ្នឹងហើយប៉ុន្តែប្រើពាក្យព្យាករវាច្បាស់ជាងទាយទាយនៅក្នុងលក្ខណៈទូទាយមែនឬក៏មិនមែនដល់តែព្យាករអានឹងទៅជាការពិតហ្នឹងហើយអញ្ចឹងក៏ព្រះអង្គគឺជាគ្រូទីដែរប៉ុន្តែទីរបស់ព្រះអង្គគឺព្រះអង្គព្យាករទៅលើនិមិត្តដែលកើតឡើងទៅដោយបន់ណាហើយម្យ៉ាងទៀតព្រះអង្គទ្រង់ផ្ទុំផ្ងាផ្ងានេះផ្ងាហ្នឹងពាក់ព័ន្ធនឹងទេម្សិលមិញចង់និយាយកន្លែងហ្នឹងហ่ะតាមមករាប់បាននៅនៅហ្នឹងហ่ะត្រង់ដែលផ្ទុំផ្ងានេះគឺជាពពៈនិមិត្តព្រះអង្គត្រង់ឃើញថាយើងនឹងបានត្រាស់ហើយនឹងដឹកនាំមនុស្សទាំងឡាយដែលកំពុងតែផ្កាប់ឲ្យផ្ងាហ្នឹងហ่ะផ្ងាប៉ុន្តែព្រះអង្គត្រង់ឃើញថាយើងនឹងទៅផ្ងាមនុស្សទាំងឡាយដែលកំពុងតែផ្កាប់មុខចឹងពាក្យថាផ្កាប់មុខនឹងវាអត់បានឃើញអីដែលរបស់ពិតទេដេកផ្កាប់ទៅហើយមានបានអីឃើញឃើញទេសភាពឯងអត់ទេអញ្ចឹងមនុស្សដែលកំពុងជឿអ្វីដែលខុសគឺជាមនុស្សកាប់មុខជឿអ្វីខុសធ្វើអ្វីដែលខុសមានទិដ្ឋិខុសមានសីលពតថាបរាមាសៈស្ទាបអង្អែលទិដ្ឋិដែលខុសនឹងឯងគឺជាមនុស្សដែលកាប់មុខមានមោហៈអវិជ្ជានឹងឯងគឺជាមនុស្សដែលកាប់មុខមិនដឹងរឿងពិតនៃជីវិតនឹងឯងគឺជាមនុស្សដែលផ្កាប់មុខអញ្ចឹងព្រះអង្គយករឿងពិតយកទៅប្រាប់កាលណាប្រាប់អ្នកនោះយល់ដឹងមានន័យថាជាអ្នកប្រែមុខជាអ្នកផ្ងា
ឡើងកាលណាផ្ងើឡើងពិតជាឃើញនៅអ្វីអ្វីច្រើនជាងពេលដែលកាប់អញ្ចឹងព្រះអង្គមិនមែនទៅបំបត្តិប្របីនៃផ្កាប់ទេគឺព្រះអង្គទៅឲ្យផ្ងើហ្នឹងហើយឬក៏ចង់ទៅផ្កាប់ទៅរហូតអញ្ចឹងហើយបានជាអ្នកដែលបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធតែងបន្លឺពាក្យថាភ្លឺច្បាស់ណាស់ព្រះអង្គភ្លឺច្បាស់ណាស់ពីរោះណាស់ធម៌ដែលព្រះអង្គសម្ដែងហើយមានលម្អបាត់ដើរមានលម្អបាត់កណ្ដាលមានលម្អបាត់ចុងធម៌ដែលព្រះអង្គសម្ដែងហើយគូរនីដូចគេប្រាប់ផ្លូវដល់អ្នកវង្វេងដូចគេប្រាប់ដូចគេត្រួតប្រទីបក្នុងទីងងឹតដោយគេផ្ងាររបស់ដែលកាប់ឃើញទេអរគុណព្រះអង្គអញ្ចឹងអ្នកដែលចេញពីមច្ឆាទិដ្ឋិអ្នកដែលចេញពីមោហៈអវិជ្ជានឹងតែងតែអរគុណព្រះអង្គអញ្ចឹងដូច្នេះបពធជនមិនដឹងការពិតដូចជាអ្នកកំពុងវង្វេងផ្លូវវែងយូរហើយអញ្ចឹងវាទៅជាប្របីនៃរបស់គេហើយអាវែងហ្នឹងដល់តែមានវីរៈបរិសទៅប្រាប់នោះផ្លូវនោះទៅចេញពីព្រៃនឹងរួចមិនមែនក្បត់ប្របីនៃវង្វេងទេគឺប្រាប់របស់ល្អប្រាប់របស់ល្អឲ្យនៅនឹងតើយល់ទេនឹងយល់ហើយបានមកហ្នឹងមនុស្សវែងមកទេណាព្រមវែងមិនមកទេណាដល់តែមិនព្រមវែងតទៅទៀតអាហ្នឹងទៅមកណាមកហ្នឹងក៏យើងមិនតន់ប្រកាសថាឈប់វែងដែរជួនកាលមកសាកមើលទេមែនមែនណោះហ្នឹងឲ្យបានសាកបានភ្លក់ទៅហ្នឹងដូចសិនសិសមុទ្រកាត់ជ្រៀងអញ្ចឹងបងអែមដូចគ្នាហ្នឹងមួយណាមានរសជាតិល្អជាងចាំដឹងមានភ្លក់មើលណាហ្នឹងភ្លក់ទៅមានខាតអីដូច្នេះអដែលធួនហ្នឹងដូចជាត្រូលប្រតិបធួនហ្នឹងមានតួនាទីដូចត្រូលប្រតិបមិនបានត្រូលប្រតិបថាមនុស្សទាំងឡាយកំពុងតែល្ងឹតអញ្ចឹងដល់ទៅត្រូលប្រតិបអ្នកទាំងឡាយដើរមករកកន្លែងភ្លឺអញ្ចឹងគាត់គេចចេញពីកន្លែងងឹតមករកកន្លែងភ្លឺគ្មានក្បត់អីគ្មានទៅធ្វើបាបអីទេគ្រាន់ថាមនុស្សហ្នឹងវាត្រមនៅក្នុងទីងងឹតមិនបានតែបើគេមិនព្រមចេញពីងងឹតអាហ្នឹងវាជាសិទ្ធិសេរីភាពរបស់គេងងឹតតទៅទៀតទៅហ្នឹងព្រះអង្គសម្ដែងតែកន្លែងហ្នឹងព្រះអង្គថានៅទីងងឹតអ្នកត្រូលប្រតិបមានអ្នកមិនព្រមបើកភ្នែកមើលពន្លឺមើលផ្លូវមិនមែនជាទោសរបស់អ្នកបំភ្លឺទេគឺជាទោសរបស់នៅនោះឯងមនុស្សវង្វេងផ្លូវផ្លូវត្រូវមានផ្លូវត្រង់មានគេបង្ហាញផ្លូវក៏មានតែអ្នកនោះមិនព្រមគេចចេញពីផ្លូវខុសមកដើរចំផ្លូវត្រង់មិនមែនជាទោសរបស់ផ្លូវហើយក៏មិនមែនជាទោសរបស់អ្នកប្រាប់ដែរគឺជាទោសរបស់នៅនោះឯងស្រះទឹកមានអ្នកបង្ហាញថានោះស្រះទឹកអ្នកកំពុងស្រេកទឹកហ្នឹងមិនមកផឹកទឹកមិនមកមុជទឹកនៅតែក្រហល់ក្រហាយព្រះអង្គថាមិនមែនជាទោសរបស់ស្រះមិនមែនជាទោសរបស់អ្នកប្រាប់ថាមានស្រះទេគឺជាទោសរបស់អ្នកនោះឯងដែលមិនព្រមដើរទៅរកស្រះអញ្ចឹងនៅតែក្នុងសិទ្ធិសេរីភាពអញ្ចឹងគេមកក៏មកទៅគេមិនមកក៏ហីទៅណាដោយគ្រូពេទ្យអញ្ចឹងគ្រូពេទ្យដែលបើកមន្ទីរពេទ្យដើម្បីព្យាបាលមនុស្សជាការពិតហើយថាពេទ្យបើកមន្ទីរពេទ្យ
clinic ដើម្បីព្យាបាលមនុស្សឈឺប៉ុន្តែព្យាបាលបានតែនារាទៅរោពេទ្យអ្នកណាមិនទៅរោពេទ្យដេកចុកពោះងាប់ក៏ងាប់ទៅមិនហៅពេទ្យពេទ្យមិនទៅយកមិនមែនជាពេទ្យទោសរបស់ពេទ្យទេហ្នឹងហើយមិនមែនជាទោសរបស់ពេទ្យទេគឺជាទោសរបស់មនុស្សឯងដែលមិនព្រមទៅពេទ្យសាមញ្ញធម្មតាណាស្រួលដូចរឿងបួសចឹងដែរក៏ជារឿងសិទ្ធិសេរីភាពអ្នកណាចង់បួសក៏បួសទៅមិនមកបួសក៏ហីទៅចង់សឹកយកប្រពន្ធក៏សឹកទៅស្រួលមែនទេមែនហ្នឹងហើយបងសំដែងថាត្រូវធ្វើទៀនធ្វើក៏ធ្វើទៅមិនធ្វើក៏ហីទៅប៉ុន្តែក្រាន់ថាព្រះអង្គសំដែងថាការធ្វើហ្នឹងវាល្អជាងការមិនធ្វើឲ្យរសាសិលគោលគំនិតគឺឲ្យរសាហើយប៉ុន្តែបើយើងមិនរសាក៏គ្មានពីណាទៅតកអោដែរហ្នឹងហ៎ធម្មតាស្រួលទេអ្នកណាស្រួលជាងព្រះអង្គទេមែនទេសេរីភាពពេញទំហឹងទេប៉ុន្តែសេរីភាពខាងល្អវាល្អជាងណាបើយើងឲ្យជីវិតហ្នឹងឲ្យបាបខ្ចីយកទៅប្រើអាហ្នឹងក្រែងលោវាមិនស្រួលណាណាអញ្ចឹងថ្មចង់និយាយពីសបិននេះព្រះអង្គមិនតន់សំដែងធัวទេព្រះអង្គមិនតន់បានត្រាស់ទេប៉ុន្តែព្រះអង្គដឹងថាយើងពិតជាបានត្រាស់បន្ទាប់ពីត្រាស់យើងនឹងផ្ងាមនុស្សទាំងឡាយដែលផ្កាប់អញ្ចឹងពេលដែលព្រះអង្គត្រាស់ហើយតើព្រះអង្គបានផ្ងាមែនទេបានផ្ងាទេណាដូចជាចាំពូកាជីវៈធ្លាប់តែបួសស្រាតណាធ្លាប់តែបួសស្រាតដល់តែបន្ថយវិលបន្តិចណាដល់តែបានព្រះអង្គសម្ដែងធัวក៏ឈប់ស្រាតទៅស្លៀកពាក់ដណ្ដប់ស្បង់ការសាយៈបួសតាមព្រះអង្គអាហ្នឹងមិនទេអាហ្នឹងព្រះអង្គទៅបំបត្តិប្របីនៃគេជាអំពើទុច្ចរិតឬក៏មិនបើគេធ្លាប់តែស្រាតអស់50ឆ្នាំជាងហើយគេធ្លាប់តែបួសស្រាតនឹងស៊ីតែអាចទៀតមិនស៊ីបាយទេជាបុការជីវៈហ្នឹងប្របីនៃគេគេធ្លាប់តែស៊ីលមក់ចឹងបាបកម្មការពិជាតិមុនជេរព្រះអរហន្តថាស៊ីអាចទៅកុំស៊ីបាយនោះណាអាហ្នឹងវាបានមកខ្លួនឯងចឹងស៊ីលមក់ថាទៅឆ្ងាញ់អូយឆ្ងាញ់អត់ណាខ្លះអាដុំទឹមចេញមកថ្មីថ្មីក្តៅក្តៅទៅឈ្ងុយអូយឈ្ងុយបើដាក់បាយដាក់ម្ហូបអីដាក់មិនត្រូវសោះណាហ្នឹងរឿងហ្នឹងថាខ្លោកសំដែងញឹកញឹកហើយញាតិញោមធ្លាប់អាហ្នឹងជាប្របីនៃរបស់គាត់ហើយមនុស្សអ្នកដែនអង្គមគ្គធៈអីនោះរាប់មើលអ្នកតបោជាគាត់បោជាគាត់ណាក្នុងមួយខែទៅម្ដងនិយាយពីទៅនឹងយកទឹកដោះផងយកមហូបយកប្រអែមទៅផងអូយលោកម្ចាស់អរហន្តអើយអរហន្តនឹងឲ្យស្តោកពីក្រោមណាស្រាប់នោះលើកជើងចន់លើជើងមួយខាងគេលើកចន់លើជង្គង់ហើយដៃមួយខាងគេច្រត់ថ្មហើយដៃមួយខាងគេច្រត់ចកេះអីហាមាត់អាមត់អ្នកសួរអ្នកទៅដល់សួរថាម៉េចលោកម្ចាស់ធ្វើចឹងហ៊ីយើងធ្វើតបៈធោណាហ្នឹងហ่าហើយចុះតបៈធោលោកម្ចាស់មិនក៏មិនឈរជើងពីរជើងយើងតែធ្លាក់ទាំងពីរបាក់ដីអស់ឥឡូវហ្នឹងហ่าហើយចុះមិនចាំបាច់ហាមត់យើងស៊ីតែខ្យល់ទេធោដល់កម្រិតមានន័យថាបារមីរបស់យើងនឹងវាដល់កម្រិត
គឺស៊ីតែខ្យល់ទៅរាល់ថ្ងៃប៉ិនថាតែអញ្ចឹងឯងប៉ិនទៅពេលយប់ទៅអាកន្លែងគេជួអាចនោះវាសំណាងហើយកាលមុនមិនតាន់មានអប្រគុណចាក់ទឹកអញ្ចឹងនោះវានៅមានអាទឹកដុំទឹកដុំណាណាហើយឥឡូវបកកើតអប្រគុណចាក់ទឹកទៅបាក់ចាក់ទៅបាត់ចាក់ទៅបាត់នឹងទៅកាយយួយណាណាប៉ិននៅតាមជនបាត់មិនអីទេនៅមានព្រៃក្បែរផ្ទះអីអាចបដោះអសន្នបានបើសិនជាធ្វើដូចជាបកកើតណាព្រះអង្គទៅប្រោសនៅនឹងឲ្យឈប់ធ្វើអញ្ចឹងតទៅទៀតណានឹងមានរឿងរ៉ាវអញ្ចឹងទីបំផុតព្រះអង្គសម្ដែងធួទៅបានលះបង់អាទម្លាប់ខុសហ្នឹងអាហ្នឹងជាពពកនិមិត្តថាព្រះអង្គធ្វើឲ្យផ្ងាឃើញទេចិមបកាជីវៈហ្នឹងផ្ងាផ្ងាពីអាការយល់ខុសការធ្វើខុសមកធ្វើត្រូវនឹងអញ្ចឹងទៅនឹងឲ្យផ្ងាហើយប្រពៃណីគាត់ក្រណស៊ីលមួអស់55ឆ្នាំពេលនៃស៊ីអាចនឹងឥឡូវព្រះអង្គទៅប្រោសយល់ដឹងគិតថាផ្លូវហ្នឹងខុសមែនផ្លូវហ្នឹងមិនចំចម្រើនអញ្ចឹងនៅនឹងលះបង់នឹងអាត្រង់ដែលលះបង់នឹងមានន័យថាផ្ងាផ្ងាតាំងពីណាមកផ្ងាចិត្តនេះចិត្តដែលធ្លាប់ល្ងឹតចិត្តដែលធ្លាប់តែយល់ខុសនោះវាផ្ងាមិនមែនដេកផ្ងាមែនទេគឺផ្ងាអំពីអាការកាប់មុខដោយទិដ្ឋិកាប់មុខដោយអំពើខុសឆ្កោហ្នឹងឯងអអគិតតៈតុបុះក្រាន់តែប្រព្រឹត្តសមណៈធัวគេនឹងអស់រាប់សិបឆ្នាំទៀតមានកូនសិស្ស 10,000 នាក់ណាធ្វើតាមគោរពនាគរាជនាគរាជនឹងមានរិទ្ធពូនខ្សាច់នៅក្បែរមាត់ស្ទឹងនឹងហើយក្នុងមួយខែមនុស្ស3ដែន3ស្រុកនឹងមកបូជាម្ដងហើយមកនឹងប្រាប់ថាអ្នកឯងយកនេះទៅជាទីពឹងយកដើមឈើធំធំមានពីបរានជាទីពឹងយកភ្នំនេះជាទីពឹងទៅប្រាប់តែអញ្ចឹងវាអត់មានធัวអីឲ្យគេប្រតិបត្តិនោះមិនប្រាប់អញ្ចឹងមនុស្សតែគ្មានអីប្រតិបត្តិខ្លួនឯងត្រូវរករបស់ខាងក្រៅជាទីពឹងហើយហ្នឹងឯងដល់តែព្រះអង្គបានត្រាស់ព្រះអង្គប្រើប្រមុខកលៀនទៅផ្ចាញ់ឃើញទៅផ្ចាញ់ហើយបានព្រះអង្គទៅតាមក្រោយទៅតាមក្រោយហើយព្រះអង្គបដិសេធទៀតបងសួរសួរថាណែអគិតតៈតើគេមកបូជាអ្នកឯងច្រើនយ៉ាងនេះអ្នកឯងបលទូនមានបរិស័ទរបស់អ្នកឯងនឹងយ៉ាងម៉េចព្រៀនបដៅគេយ៉ាងម៉េចអគិតតៈក្រាបទូលព្រះអង្គថាបើពិតព្រះអង្គទៅចម្រើនខ្ញុំព្រះអង្គតែងប្រាប់ថាអ្នកទាំងឡាយចូលយោចេតីនោះជាទីពឹងចេតីដែលមានប្រវត្តិយូរហើយនោះជាទីពឹងចូលយោដើមឈើជាទីពឹងចូលរស់អារាមចាស់ចាស់ជាទីពឹងចូលយោភ្នំជាទីពឹងក្នុងដីនឹងយើងមើលទៅព្រះអង្គបដិសេធទាំងស្រុងទៅព្រះហង្សវេសរណាំងអញ្ញាំងអោះស្អីណាសរណាំងយន្តិមិនអញ្ញាំងទេនឹងបពតានិវនេនិច្ចអារាមរុក្ខជេតជានិប៉ុណ្ណឹងជាដើមព្រះអង្គសម្ដែងថាបុគ្គលមិនអាចរួចផុតចាកសេចក្តីទុក្ខដោយសារយោរបស់នឹងទីទីពឹងទេនេតាំងសរណមុតមៈរបស់ទាំងអស់នោះមិនមែនជាទីពឹងដ៏ក្សេមទេឃើញពុទ្ធបដិសេធទេឃើញទេឃើញព្រះអង្គបដិសេធទេឮអេហ្នឹងហ่ะព្រះអង្គបដិសេធទេប៉ុន្តែពេលដែលព្រះអង្គបដិសេធហើយមិនមែនអត់ហេតុផលឲ្យស្នាប់ទេមិនមែនអត់ហេតុផលឲ្យស្នាប់ទេព្រះអង្គថាលុះតែអ្នកណាយកប្រពុត
ព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកហើយមានបញ្ញាឃើញច្បាស់នៅអរិយសច្ចៈធម៌តាមសេចក្តីពិតផងណាចឹងយកពុទ្ធយកពធព្រះសង្ឃជាទីពឹងហ្នឹងអាហ្នឹងវាគ្រាន់តែជាបព្វភាកដើម្បីឲ្យពុទ្ធពធព្រះសង្ឃជួយតម្រង់ផ្លូវយើងហើយបង្កបង្កើនបញ្ញាខ្លួនឯងឃើញច្បាស់នៅទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈឃើញដោយបញ្ញាខ្លួនឯងយ៉ាងនេះអេតង្ខោសរណមុតតមំអេតង្ខសរណមុតមេកមៈសัพពតុខាប្រមុចតៈបុគ្គលដែលយករបស់នឹងជាទីពឹងឲ្យមានបញ្ញាឃើញច្បាស់យ៉ាងនេះអេតង្ខោសរណមុតតមំនោះទៅជាទីពឹងដ៏ឧត្តមអេតង្ខោសរណសរណង្ខេមំនោះទៅជាទីពឹងដ៏ក្សេមក្សាន្តហើយតែងតែរួចចាកផុតទុក្ខដោយយករបស់ហ្នឹងជាទីពឹងឃើញព្រះអង្គផ្លាស់ហេផ្លាស់ហេពពុទ្ធណាមិនសានសជាទេពពុទ្ធគឺសំដែងធម៌ប៉ុន្តែនៅនឹងផ្លាស់ក៏ដោយមិនផ្លាស់ក៏រឿងរបស់នៅនឹងតែដល់តែព្រះអង្គសំដែងទៅវាមានពន្លឺនៅក្នុងព្រះធម៌ហ្នឹងឲ្យនៅនឹងពិចារណាទៅឃើញថាពិតដូច្នោះមែនឃើញថាជីវិតនេះទុក្ខមែនឃើញថាហេតុដែលនាំឲ្យទុក្ខគឺតណ្ហាមែនហើយសេចក្តីស្ងប់ទុក្ខពិតជាមានហើយផ្លូវដែលនាំទៅរកការផុតទុក្ខគឺអរិយមគ្គអង្គ8វាទល់តែដើរវាទល់តែហាត់វាទល់តែធ្វើដោយខ្លួនដោយខ្លួនឯងដើមឈើវានៅតែដើមឈើមុនព្រះអង្គប្រាប់នៅតែថាដើមឈើឲ្យសេចក្តីសុខប៉ុន្តែដល់ព្រះអង្គប្រាប់ស្រាប់តែយល់ថារបស់នឹងដុតទេមិនមែនពាក់ព័ន្ធអីជាមួយយើងទេចឹងលះបង់ដោយខ្លួនឯងអគិតតៈនឹងសះទាំងអស់ឈប់ប្រព្រឹត្តដូចមុនហើយចូលមកបួសក្នុងសំណាក់របស់ព្រះអង្គលះបង់ចោលអាឃ្លោករុំបញ្ញាអាខ្សែអំបោះរុំបញ្ញាឃ្លោកច្រកបញ្ញាបោះចោលខ្ទេចបោះចោលម្ដង10000ឃើញទេសួរថាអ្នកណាអ្នកបំបត្តិប្របីនៃខុសគឺព្រះសម្មាសម្ពុទ្ធនេះហើយមិនសាសនាទេសន្តិជាកូនចៅព្រះអង្គដើរតាមទីតិចទេមានទៅបំបត្តិគេទេតែបើប្រពុតទៅម្ដងគេលះបងម្ដង10000អ្នកម្ដងរាប់ពាន់អ្នកជឿបើកមើលកាពីហ៎ណាហ្នឹងហ่ะប៉ុន្តែព្រះអង្គឲ្យលះតែរបស់ណាដែលខុសទេបើរបស់ណាដែលល្អព្រះអង្គសរសើរណាធ្លាប់ធ្វើមកត្រូវព្រះអង្គសរសើរឲ្យធ្វើតទៅឲ្យធ្វើតទៅទៀតដូចជាស្ដេចវជាយ៉ាងក្រុងវជាយ៉ាងព្រះអង្គសរសើរថាស្ដេចវជានឹងល្អណាស់ពីព្រោះជាអ្នកធ្លាប់តែស្រស់ស្រួលគ្នាធ្លាប់តែប្រជុំធ្លាប់គោរពចាស់ទុំក្នុងត្រកូលគោរពច្បាប់មានតាំងពីបុរាណគោរពប្រជាដីរបស់ពពកបរោះពីដើមមកណាព្រះអង្គសរសើរព្រោះហេតុដូច្នោះហើយបានជាស្ដេចវជានឹងមានតែសេចក្តីចម្រើនសេចក្តីសាបសូន្យមិនមានអញ្ចឹងបើគោរពអ្វីដែលត្រូវហើយព្រះអង្គទៅលុបទៅអីមានតែទៅជំរុញឲ្យធ្វើតទៅទៀតសាមសជារៀនតាមព្រះអង្គតិចបានតិចហ្នឹងបានចេះទេសនាថាអញ្ចឹងហ្នឹងណាមែនទេបើគ្មានព្រះអង្គមិនចេះថាណាខ្វៀលតាទីហ្នឹងណាពីមុនមានដឹងធัวអាស្អីព្រឹកឡើងដឹងរອບពងទាបានបានចេញទាពីត្រង់រອບទៅទាមានបានហ្នឹងបំយោធัวពងទាមកទេឥឡូវមកអត់ព្រះអង្គអញ្ចឹងតែដឹងរឿងណាខុសរឿងណាមិនត្រូវរឿងណាត្រូវរឿងណាមិនត្រូវគឺស្ដាប់ធัวព្រះអង្គនេះឯងរៀនធัวប្រពុតនេះឯង
ហ្នឹងហើយបើទៅរៀនធម៌យេស៊ូវបើទៅរៀនធម៌អ៊ីស្លាមក៏មិនចេះទេអញ្ចឹងដែរយល់ទេយល់យល់តែម៉េចហ្នឹងហើយបញ្ចប់បន្តិចទៅម្យ៉ាងទៀតព្រះអង្គឃើញថាព្រះអង្គសន្តោសប្រហោះព្រះអង្គខាងឆ្វេងទៅទិសខាងកើតខាងលិចខាងស្ដាំទៅទិសខាងលិចប្របាទទាំងគូចុះទៅទិសខាងត្បូងសមុទ្រទាំង4ហ្នឹងគឺជាបព្វនិមិត្តថាពេលដែលតថាគតត្រាស់ហើយយើងត្រាស់ហើយយើងនឹងយកធម្មចក្រទៅសំដែងអញ្ចឹងពេលនោះធម្មចក្រហ្នឹងអត់តន់ត្រាស់ដឹងទៀតទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈពីព្រោះព្រះអង្គទ្រង់គិតអញ្ចឹងថាសេចក្តីទុក្ខក្នុងជីវិតនេះមានអញ្ចឹងហេតុដែលនាំឲ្យតើកើតទុក្ខពិតជាមានព្រះអង្គគិតឃើញអញ្ចឹងហើយបើទុក្ខមានកន្លែងអត់ទុក្ខក៏មានដែរបើកន្លែងអត់ទុក្ខមានផ្លូវដែលនាំទៅកាន់ទីរំលត់ទុក្ខពិតជាមានអញ្ចឹងព្រះអង្គសន្មត់ឈ្មោះទាំង4ថាទុក្ខនឹងគឺទុក្ខសច្ចៈហេតុដែលនាំឲ្យថាទុក្ខគឺទុក្ខសមុទយសច្ចៈកន្លែងផុតទុក្ខគឺព្រះនិព្វានផ្លូវដែលនាំទៅកាន់ទីរំលត់ទុក្ខគឺអរិយមគ្គប៉ុន្តែធម៌ទាំងអស់ហ្នឹងអត់តន់បច្ចៈដែរតែដឹងមុនថាព្រះអង្គពិតជាបានរបស់ហ្នឹងអស្ចារ្យហ្នឹងហើយហ្នឹងហើយព្រះអង្គថាព្រះអង្គនឹងយកធម៌ទាំងអស់ហ្នឹងយកទៅសំដែងអញ្ចឹងគោលដៅព្រះអង្គគឺយកធម៌យកទៅប្រាប់យើងគឺយកអរិយសច្ចៈធម៌យកភាពពិតយកការពិតហ្នឹងទៅប្រាប់ឃើញទេបំរុងនឹងយកទៅជូនញាតិញោមគឺព្រះអង្គខំយកសពឃើញតាំងពីមុនត្រាស់ម្ល៉េះថាពេលដែលយើងត្រាស់ហើយយើងអត់មានយកអីទេគឺយកអរិយសច្ចៈហ្នឹងយកទៅប្រាប់បរិស័ទយកការពិតហ្នឹងឯងយកទៅប្រាប់បរិស័ទប៉ុន្តែពាក្យពិតរែងស្លែងញាតិញោមហ្នឹងឯងពាក្យពិតរែងស្លែងពាក្យពិតហ្នឹងក្រែងស្លែងណានិយាយពាក្យពិតមិនសូវគេចូលចិត្តទេវាតលណាចេះលើកចេះអបចេះអោបណាអាហ្នឹងទៅល្អមនុស្សយើងរាល់ថ្ងៃអ្នកមានអ្នកត្រូវបន្តិចតិចអីហ្នឹងបើណាបាទចាស់បាទចាស់បាទទៀនបាទចាស់អូអាហ្នឹងបានលុយចេះណោះមែនទេហ្នឹងហ่ะបើអស័កខ្លះហ្នឹងអញ្ចឹងបើលោកណាចេះតាក់ទងញោមញោមញោមអាហ្នឹងបានលុយចាស់ញឹកបើតើណាធ្វើស្មោដោយអាត្មានេះគ្មានសូវបានលុយចាយទេហ្នឹងហ่ะបើថាញោមញោមញោមអូអាត្រឹងចូលចិត្តហ្នឹងហ่ะតែការពិតក្នុងចិត្តលោកយើងដឹងទេព្រមដឹងតែអត់ដឹងទេហ្នឹងហ่ะមិនគិតទៅដល់ហ្នឹងទៀតដូចហ្នឹងហ่ะតែធ្លាប់យ៉ាងហើយស្អីទៀតមហាសបិនមួយទៀតហ្មងទៅចប់មួយហ៎សបិនទី2ព្រះអង្គទ្រង់ឃើញថាស្មៅចិញ្ចៀនដុះចេញពីរន្ធផ្ចិតព្រះអង្គនោះគឺជាបព្វនិមិត្តថាបន្ទាប់ពីយើងត្រាស់ដឹងហើយយើងនឹងយកអរិយមគ្គ8ប្រការទៅសំដែងប្រាប់មនុស្សឲ្យប្រតិបត្តិតាមផ្លូវត្រូវហ្នឹងណាគឺយើងនឹងប្រាប់ផ្លូវត្រូវដល់មនុស្សទាំងឡាយដែលធ្លាប់តែធ្វើខុសនេះគឺជាបព្វនិមិត្តនៃការសបិនរបស់ព្រះអង្គ
អញ្ចឹងព្រះអង្គមិនបានមកសម្ដែងគ្រាន់តែលួងលោមកុំឲ្យគេខឹងទេណាអញ្ចឹងអ្វីដែលព្រះអង្គបំរុងនឹងយកមកឲ្យយើងគឺព្រះអង្គសបិនឃើញតាំងពីមុនត្រាស់ដឹងមែនថានៅពេលដែលយើងត្រាស់ដឹងហើយយើងនឹងយកផ្លូវត្រូវនេះគឺអរិយមគ្គមគ្គដ៏ប្រសើរផ្លូវដ៏ប្រសើរផ្លូវដ៏ត្រឹមត្រូវមានសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចាសម្មាកម្មន្តៈសម្មាវាយាមៈសម្មាអាជីវៈអីទៀតនឹងសម្មាសតិសម្មាសមាធិអីទាំងអស់ហ្នឹងយកទៅប្រាប់សត្វលោកគឺសម្មាសម្មាហ្នឹងផ្លូវត្រូវផ្លូវប្រពៃអត់មានក្រំតែលោមលោមពោះហឹះញោមហឹះញោមធ្វើចឹងឲ្យត្រូវហឹះញោមដាក់បច្ច័យឲ្យតែច្រើនមកហឹះញោមមែនទេគឺអ្វីឲ្យតែខុសគឺព្រះអង្គត្រូវកំចាត់ចោលធម៌របស់ព្រះអង្គដូចមហាសមុទ្រចឹងមហាសមុទ្រមិនរសាសាក់សពយ៉ាងណាគឺសេចក្តីអាក្រក់ព្រះអង្គមិនឲ្យទុកនៅក្នុងសាសនារបស់ព្រះអង្គទេមហាសមុទ្រធំធេងប៉ុន្តែត្រូវរលកបោកខ្ចាត់សាក់សពដែលងាប់ក្នុងសមុទ្រនឹងឲ្យប៉ាងទៅលើច្រាំងយ៉ាងណាមិញគ្រប់សេចក្តីអាក្រក់ទាំងឡាយមិនអាចជ្រៀតចូលក្នុងអាវាតរបស់ព្រះអង្គបានទេព្រះអង្គមិនរសាភាពអាក្រក់ទុកទេចឹងហើយបានជានៅក្នុងវិន័យរបស់បព្វជិតត្រូវអាបត្តិហើយត្រូវសម្ដែងចេញណាត្រូវសម្ដែងចេញញាតិញោមត្រូវសូត្រឧត្តមង្គលសុំទោសមិនខុសហើយខុសទៀតទេគឺថាសុំអត់ទោសហើយនឹងសង្រួមតទៅទៀតយល់ទេយល់ថាម៉េចហ្នឹងអូមហាសបិនទី3ប្រងត្រង់ឃើញថាដង្កូវទាំងឡាយច្រើនខ្លួនសក្បាលខ្មៅមកពីទឹះទាំង4មកជុំហើយមកលើងមកឡើងលើខ្នងប្របាទរបស់ព្រះអង្គនឹងព្រះអង្គទ្រង់ឃើញថានៅពេលដែលយើងយកសច្ចធម៌ទៅប្រាប់អ្នកទាំងឡាយហើយមនុស្សទាំងឡាយបានការយល់ដឹងពិតជាចូលមកដល់ប្រពុតប្រធោប្រសងជាទីពឹងទីរលឹកស្មារតីជីវិតអញ្ចឹងការសម្ដែងធម៌របស់ព្រះអង្គគ្រាន់តែដូចជាការប្រកាសពាណិជ្ជកម្មទៅប៉ុណ្ណោះតែទិញឬមិនទិញវាអាស្រ័យលើភ្ញៀវញាតិញោមពុទ្ធបរិស័ទទាំងឡាយដូចភ្ញៀវអតិថិជនអញ្ចឹងធម៌របស់ព្រះអង្គដូចជាតំណែងឯអ្នកទេសនាដូចជាអ្នកផ្សាយពាណិជ្ជកម្មអញ្ចឹងអ្នកផ្សាយពាណិជ្ជកម្មមានសិទ្ធិប្រកាសពីភាពល្អមែនទេនឹងពីគុណភាពយ៉ាងនេះគុណភាពយ៉ាងនោះឃើញគេផ្សាយពាណិជ្ជកម្មអើយបងប្រើអគុយអីហ៎កុំប្រើដូចថាម៉ាក់ផ្សេងផ្សេងមានតែអគុយនេះទេគេហ៊ានថាអញ្ចឹងតែកណ្ដាគេថាគេមិនថានៅអគុយអគុយម៉ាក់នេះមិនល្អទេគេមិនបានថាអញ្ចឹងឯងអូមិនប្រើអគុយនេះអញ្ចឹងមិនឆាប់អស់អគុយណាគេប្រាប់អញ្ចឹងណាប្រកាសរហូតដល់ប្រកាសខ្លះវាហួសការពិតពេលអាផ្សាយណាបិឆេះឡានមិនឆេះដល់ដាក់លុចសេរីមកដើមទៅឆេះវាមិនដែរបរិយឯណាទៅបិឆេះឡានវាខ្វះអដែងបរិយជាគូស្នេហ៍របស់អ្នកនោះឧបការកន្លែងហ្នឹងអេវាដូចជាហួសពេកវាហួសពេកបច្ចេះឡានត្រិតត្រិតត្រិតអត់ឆេះនឹងជក់បរិយមកដល់ដល់ជក់បរិយមកដល់បច្ចេះឆេះវាមិនដែរណោះតែជក់បរិយមកដល់វាស្វាងទៅធ្វើឡានមកសទូទៀតទៅបាត់វាឆេះទៅអាហ្នឹងសមបន្តិចដល់តែពេលតែពេលអត់ឆេះមកដាក់បរិយមកដើមទៅឆេះបរិយវាហុយផ្សែងទៅចូលឡានឡានជក់ដែរទៅថាមែនទេអូអ្នកលក់បរិយលុយសលីកុំខឹងគាត់ជួយកែលម្អទេរូបនិច្ចកម្មអីថ្មីទៅកុំថាអញ្ចឹងនោះ
ហ្នឹងគំថាអត់ឯងបិឆេះឡានមិនឆេះលេងជក់បរិយមកដល់បិឆេះឆេះគំតាក់វិញនៅដដែលនោះសោនៅដដែលនោះបើទៅសេរីម៉ាស៊ីនបើបិឆេះមិនអារទៅជក់បរិយបិឆេះឆេះមែនទេហ្នឹងហ่ะអញ្ចឹងយល់ហើយថាព្រះធម៌ដូចជាតំណែងអ្នកសំដែងធម៌ដូចជាអ្នកប្រកាសផ្សាយពាណិជ្ជកម្មតែតេញឬមិនតេញសិតនៅលើគេលុយនៅលើគេមែនទេហ្នឹងហ่ะញាតិញោមអញ្ចឹងដែរអាត្មាប្រកាសធម៌ដូចជាតំណែងញាតិញោមមានលុយលុយរបស់ញាតិញោមគឺសទ្ធាអញ្ចឹងញាតិញោមយកសទ្ធាមកដូរយកលុយហ្នឹងក៏បានបិណ្ឌយកមកក៏បានទុកនៅញាតិញោមវិញចុះអត់ទៅយកទេយល់ទេកំភៃញាតិញោមកំភៃកំភៃតែសារទៅជាមកបំបត្តិបបីនេះអូកំភៃហ្នឹងគ្មានសិទ្ធទេគ្មានសិទ្ធទៅបំបត្តិអីទេពីព្រោះញាតិញោមធ្វើនៅតែធ្វើទៅចង់ដុតធូបម្ដងម្តៅម្ដងម្បាវមកចង់មកផ្ទះដុតទៅឲ្យតែមានប៉ុន្តែបើយល់តាមសានទៅជាថោដុតទៅខ្មៅព្រះដុតទៅខ្មៅពីដានពេកដុតទៅឆ្លក់លោកលោកសូធោអត់កើតយល់អញ្ចឹងបថយទៅថយទៅមានន័យថាអីប៉ុន្តែដុតធូបខ្លាំងពេកលោកទេអត់កើតលោកសូតអត់កើតលោកសូតតិចខាតណាខាតញាតិញោមបនខ្លះញាតិញោមហើយទៅដុតធូបមិនមែនដុតមមមដាក់ម្ដងអាមកបាច់ដាក់ទាំងអស់ដល់លោកឆ្លក់ទៅសូតធូបមិនកើតខិខុសខិខុសហើយធ្វើបនចង់បានសុខភាពល្អហើយដុតឲ្យលោកឆ្លក់ឲ្យលោកក្អកតាំងអាពីជាតិនេះទៅហើយឲ្យសុខភាពល្អចុះណោះបន្ថយទៅ